អ្នកគ្នា skin M1887 របស់យើងនឹងគឺគេអាចនឹងចេញនៅថ្ងៃឆាប់ឆាប់នេះហើយហើយមកលើកនេះផងដែរគឺអែមខ្លាំងមែនតែនគ្នាយើងត្រៀមពេជ្រទុកឲ្យហើយហើយជាមួយនឹង skin M1887 ចេញថ្មីនេះគឺគេមកជាលក្ខណៈបែបនេះហើយគឺគេចេញ skin ពីរដើមដែល skin ទី1 skin ពណ៌បៃតងហ្នឹងគឺជា skin សេរីចាស់ហេប៉ុន្តែអ្នកគ្នាចង់បានមួយណាក៏បានដែរដោយសារតែតម្លៃទាំងពីរហ្នឹងគឺវាដូចគ្នាអ្នកគ្នាចង់បាន skin ថ្មីក៏បានឬមួយក៏អ្នកគ្នាអត់មាន skin សេរីចាស់អ្នកគ្នាយក skin សេរីចាស់ក៏បានឬមួយបើសិនបើអ្នកគ្នាមានលុយអ្នកនេះចាប់ទាំងពីរហ្នឹងក៏បានដែរហើយចំពោះថ្ងៃដែលគេចេញវិញ skin ទាំងពីរហ្នឹងគឺគេអាចចេញនៅចន្លោះថ្ងៃទី24 25អញ្ចឹងគេអាចចេញថ្ងៃទី24ឬមួយក៏គេអាចចេញថ្ងៃទី25អញ្ចឹងណាអ្នកគ្នាយើងចន្លោះ2ថ្ងៃហ្នឹងគឺគេអាចនឹងចេញហើយអ្នកគ្នាកុំភ័យអីនិយាយទៅព័ត៌មានណាដោយឲ្យតែខ្ញុំចេញទៅដឹងតែប៉ិតហើយអ្នកគ្នាហើយកម្លាំងឬមួយក៏ជំនួយ skin M1887 ចេញថ្មីហ្នឹងគឺគេបូកជាមួយនឹង damage 2ក៏ដូចជា reload speed 1បានន័យថាគឺយើងអាចបាញ់គេបានឈឺចំនួន2ហើយនឹងយើងអាចដាក់គ្រាប់លឿនបានចំនួន1អញ្ចឹងណាគ្នាយើងហើយជាមួយនឹង skin ទាំងពីរហ្នឹងគឺមានតម្លៃដូចគ្នាទេគឺយើងចាប់ជាមួយនឹង200ដុំដែលគេឲ្យហ្នឹងដូចយើងអាចដូរបាន skin នឹងមួយនិយាយទៅតម្លៃទាំងពីរហ្នឹងគឺវាដូចគ្នាហើយថ្ងៃដែលគេអាចចេញគឺនៅខ្វះតែប្រហែលថ្ងៃទៀតទេគ្នាយើងនិយាយទៅគឺចិត្តដល់ថ្ងៃដែលយើងអស់លុយទៀតហើយហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងទេបើសិនមកមានព័ត៌មានថ្មីថ្មីទៀតខ្ញុំធ្វើការ update ជូនគ្នាយើងហើយយើងមានអីទៀតទេមានជួបគ្នានៅវីដេអូក្រោយទៀត bye bye.